អើយស្គាល់រសជាតិបុកល្ហុងហើយពេលយើងធំយើងទៀតអឺនេះអូទស្សនិកជន PhD ញ៉ាំឆ្ងាញ់ណាស់នេះអើយបុកហុងនេះអូអត់មានអាមិនមាននំបញ្ចុកអត់មានបាក់អាំងទៀតទេអូនបាក់អាំងអត់តើបាក់តើបងញ៉ាំអត់ទៅទៅអីបងញ៉ាំវាញ៉ាំអត់ញ៉ាំទៅនេះអូស្អីស្អីដឺឌីចុកឯងញ៉ាំអត់អស់ហើយដាក់ដាក់ទៅយើងចាំមើលបើកតៅបើកតៅដាក់អាំងទៀតអត់បងប្អូនទាំងអស់គ្នានេះអើយបុកហុងមួយសាច់មាន់ប្រិមិត្តតាមដានបងប្អូនទាំងអស់គ្នានេះឡូនេះមើល PhD សាក់ហាមាត់ដាក់មួយមើលពងមកតពីឆ្ងាញ់ណានិយាយតែរសជាតិជូរប្រៃហឹរនិយាយតែវាគ្រប់គ្រឿងហ្មងណាអូខេចាមកឡើយយើងប្រិមិត្តតាមដាន PhD មកពីគេអេតញ៉ាំក្នុងហ្នឹងនេះចាំផ្លែហ្នឹងយើងត្រូវញ៉ាំវាឲ្យគ្រប់ទាំងអស់នេះហើយបងញ៉ាំជូរមាត់ឲ្យធំមក Look at this អូខេអាមានមកអាមានការ៉ុតហើយមានស៊ូហើយគ្រឿងនៅក្នុងហ្នឹងមានក្តាមប្រៃមានអីទៀតមានកាពិទៀតអូខេញ៉ាំងងអូ my god អត់ទេអត់ចានដំបងដូចយើងជូរយើងឆាញ់ដាក់ទៅដាក់ខ្លួនយើងទៅដាក់ខ្លួនយើងសាបតោះនេះដាក់ចលោកចូលនេះគឺជូរទឹកនំក្តាយហើយអត់មានបាយទេអត់ចង់ញ៉ាំបាយបោហើយអីហ្នឹងអូមកដល់គេដេកដេកហើយខ្ញុំទេហើយរសានោះទៅប៉ែតចាញ់ប៉ែតវិញមកដល់បោហើយណាលក់ទៀតហ្នឹងយើងគេថាលក់ទេខ្ញុំទិញលក់មកជូនមានតែតើខ្ញុំណាលក់ទៀតយើងចាំមកអូនគេជួបពួកម៉ាក់គេអាទៅមកជាមួយគ្នាហ្នឹងវ៉ាវថ្ងៃនេះយើងបុកល្ហុងនៅបាល់កុងណាហើយបុកល្ហុងហ្នឹងគឺចូលរួមបុកដោយ PhD ធំណាស់ណាខាងត្រូវជាធនធានក្រមដីហើយដាំផ្ទាល់ដៃអីវិញខ្វះហ្នឹងនេះយើងដាំផ្ទាល់ដៃធម្មជាតិហ្មងនិយាយចាំហើយនេះប្រមុកនេះប៉ះនេះហើយអានេះសាច់មាន់អាំងដោយអក្យមេសីណា PhD នេះអាំងណែទេសំគ្រឿងតែអូនអ្នកប្រាក់ណានេះ credit គឺគាត់បានច្រើនជាងគេព្រោះគាត់ដាក់ប្រឡាក់ខ្ញុំអត់មានធ្វើអីខ្ញុំគ្រាន់តែប្រៃឯងខ្ញុំមករឿងអាំងនោះម៉ាស៊ីនមកម៉ាស៊ីនហើយយើងតាមដែរឯភាទីមើលមិនរសជាតិមិនដែរខាងនេះឆ្ងាញ់ញ៉ាំដល់ព្រឹកចាយឈប់ហើយអានហៀនថាឆ្ងាញ់ញ៉ាំហើយខាងនេះមិនដែរបងញ៉ាំដល់ហិលតែលាទៀតតែភ្នែកនិយាយទៅខានញ៉ាំយូរហើយហើយនៅស្រុកខ្ញុំអត់មានទេដល់ពេលអញ្ចឹងទៅស៊ូសោះហ្នឹងណាអូហើយស៊ូអត់ដាច់ស្គាល់ទេបុកនេះអូមិនបុកល្ហុងទេបុកអធិស្រ័យសូមកែសម្រួលគឺបុកស៊ូចាហើយមានអីស្រួយអត់ស្បែកជ្រូកស្បែកជ្រូកសាឡាត់អីទៀតទេជីវ៉ាន់ស៊ុយជីកាម
ចង្កាមហើយពីងប៉ោះកូនខាងពីងប៉ោះដាំប្រៃដាំប្រៃហើយពីងប៉ោះហ្នឹងនោះយើងទៅបេះណក់ក្រមចង្កាខ្ញុំនៅក្រមហ្នឹងនោះ6 ហិកតាណែ6ហិកតាហើយយកហ្នឹងទៀតដាក់នៅមកកាឆេងឲ្យពីអ្នកនេះបេះទៅលេងទៅចុះបេះឡើងមកកាឆេងតែខំវីដេអូអូយយកបេះមួយនេះអូបងមួយនេះអីនឹងបើសោទឹកធំទៅញ៉ាំតែពីរដាំញ៉ាំអត់ផ្លែឡើងល្អអីនេះមកអ្នកទៅវិញហ្នឹងបងបាយហ្នឹងឯងរត់លេងយឺតយឺតមួយម៉ោង